ួរឲ្យស្ដាយសត្វផ្សោតទម្ងន់ជិត200គីឡូបានងាប់អណ្ដែតទឹកនៅព្រំប្រទល់ទន្លេមេគង្គស្ទឹងត្រែងក្រចេះនៅថ្ងៃទី20ខែធ្នូឆ្នាំ2022មន្ត្រីជំនាញជលផលខេត្តក្រចេះបានឲ្យដឹងថាសត្វផ្សោតឈ្មោលមួយក្បាលត្រូវបានប្រជានេសាទប្រទះឃើញងាប់អណ្ដែតនៅទន្លេមេគង្គលើទៅជាប់ជិតឆ្នេរខ្សាច់មាត់ច្រាំងទន្លេព្រំប្រទល់ខេត្តស្ទឹងត្រែងនិងខេត្តក្រចេះក្រោយពីនិតសាកសពសត្វផ្សោតយ៉ាងម៉ត់ចត់ក្រុមអ្នកជំនាញស្រាវជ្រាវរបស់រដ្ឋបាលជលផល WWF បានសន្និដ្ឋានជាបឋមថាសត្វផ្សោតនេះងាប់ដោយសារជាប់នឹងមងនេសាទក្រុមអ្នកជំនាញបានស្រាវជ្រាវរកឃើញស្លាកស្នាមនៃសរសៃមងនៅលើផ្ទៃកន្ទុយដងខ្លួននិងស្នាមរលាត់នៅលើផ្នែកករបស់សត្វផ្សោតការងាប់របស់សត្វផ្សោតមួយក្បាលថ្មីនេះបានបង្កើនតួលេខសត្វផ្សោតងាប់សរុបក្នុងឆ្នាំ2022កើនដល់ចំនួន9ក្បាលជាមួយគ្នានេះអង្គការ WWF កម្ពុជាមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីអត្រានៃការស្លាប់ដ៏ខ្ពស់ដែលមិនធ្លាប់មានពីមុននៃអំឡុងពេល3ឆ្នាំចុងក្រោយពោលគឺសត្វផ្សោតបានស្លាប់មានសរុបចំនួន27ក្បាលចន្លោះពីឆ្នាំ2020ដល់2022ទន្ទឹមនឹងនោះមន្ត្រីជលផលបញ្ជាក់ថាសត្វផ្សោតដែលបានងាប់ជាសត្វផ្សោតឈ្មោលមានអាយុប្រមាណចន្លោះពី15ទៅ20ឆ្នាំមានប្រវែង230សង់ទីម៉ែត្រទម្ងន់162គីឡូក្រាមហើយសត្វផ្សោតនេះបានអណ្ដែតតាមទឹកទន្លេមកទៅនៅក្បែរអន្លង់កោះដំបងត្រង់ទីតាំងព្រំប្រទល់រវាងខេត្តក្រចេះនិងខេត្តស្ទឹងត្រែងតាមការសន្និដ្ឋានផ្សោតនេះបានងាប់រយៈពេល3ថ្ងៃមកហើយបានហើមនិងធំក្លិនស្អុយផងដែរបើតាមលោកសេងទៀកនាយកអង្គការ WWF កម្ពុជាបានគូបញ្ជាក់ថាសត្វផ្សោតងាប់នីមួយៗពិតជាធ្វើឲ្យមានភាពសោកសង្រេងខ្លាំងណាស់ហើយយើងសោកស្ដាយបំផុតនៅពេលដែលសត្វផ្សោតពេញវ័យមានសុខភាពល្អដោយសត្វផ្សោតមួយក្បាលនេះតែត្រូវបានបាត់បង់ជីវិតទៅវិញគឺធ្វើឲ្យប៉ះពាល់លទ្ធភាពនៃការបន្តពូជរបស់សត្វផ្សោតទន្លេមេគង្គនៅសេះសល់ដ៏តិចតួចនេះសូមបញ្ជាក់ថាសត្វផ្សោតទន្លេមេគង្គត្រូវបានចុះក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទសត្វកំពុងរងគ្រោះថ្នាក់ជិតផុតពូជហើយបើតាមការស្រាវជ្រាវរបស់មន្ត្រីជំនាញអង្គការ WWF បានប៉ាន់ស្មានថាសត្វផ្សោតនៅទន្លេមេគង្គលើមានត្រឹម89ក្បាលប៉ុណ្ណោះនៅទន្លេមេគង្គនៃប្រទេសកម្ពុជា